គ្រប់ជំរាបសួរទៅដល់សណៈពុកម៉ែបងប្អូនបាទស្រីប្រុសបាទទាំងអស់បាទនៅថ្ងៃនេះបាទខ្ញុំបាទបានធ្វើបទបង្ហាញមកពីប្រភេទ DC 108X ពុកម៉ែបងប្អូនហ្នឹងហើយឥឡូវយើងចូលរួមមើលបាទនៅទស្សនវិជ្ជាបាទមកជុំទាំងអស់គ្នាបាទហ្នឹងហើយវានៅប្រហែលភាគរយបាទពុកម៉ែបងប្អូនបាទដែលចូលរួមបាទទស្សនាកុំភ្លេចបាទជួយ like ជួយ share បាទជួយចុច subscribe បាទនៅ channel YouTube បាទទាំងអស់គ្នាម្នាក់មួយផងបងប្អូនហ្នឹងហើយឥឡូវយើងចូលរួមមើលបាទនៅទស្សនវិជ្ជាម៉ាស៊ីនប្រជុំបាទហ្នឹងហើយចូលរួមមើលទាំងអស់គ្នាថានៅប្រហែលភាគរយបាទម៉ាស៊ីននេះបាទបងប្អូនឆ្នាំផលិតបាទស៊េរី2023បាទហ្នឹងហើយការប្រើប្រាស់បាទបាន1700ម៉ោងជាងបាទការប្រើប្រាស់ហ្នឹងហើយបើនិយាយពីទឹកថ្នាំវិញបាទហ្នឹងហើយ24បាទសុំខ្មាស់ដែរបងប្អូនហ្នឹងហើយទឹកថ្នាំបាទរលើបរលងបាទហ្នឹងហើយទឹកថ្នាំផ្សេងមួយជុំបាទធានាបាទធានាជួនបាទធានាជួនបាទស៊ីន3បាទប៉ងបូមបក្បាលម៉ាស៊ីនបងប្អូនហ្នឹងហើយអត់តន់មានបាទបាញ់ថ្នាំបាញ់អីទេបាទអត់ទេនៅសំណុំដើមបាទសំណុំដើមបាទហ្នឹងហើយម្ចាស់ទី1ពុកម៉ែបងប្អូនហ្នឹងហើយតើឥឡូវយើងចូលរួមបាទចូលរួមមើលទាំងអស់គ្នាបងប្អូននៅផ្នែកបាទផ្នែករលោក្រោមបាទតើវានៅប្រហែលភាគរយបាទយើងចូលរួមមើលបាទផ្នែករលោក្រោមហ្នឹងហើយផ្នែកសាក់ស៊ីបាទហ្នឹងហើយសាក់ស៊ីវាបាទដល់ហើយនៅស្អាតបាទរលោអីបាទប្រឡងរលោអត់តន់ដោះទេណាបងប្អូននេះអត់តន់ដោះទេបាទប៉ុន្តែវាសាក់ស៊ីនេះគេហៅកាន់ស្នឹមបាទកាន់ស្នឹមតិចបាទប៉ុន្តែអត់មានពុកអត់មានច្រេះអីទេបាទនៅស្អាតបាទរលោអីនៅសំណុំស៊ីនបងប្អូនហ្នឹងហើយអត់មានតន់ដូរបាទអីទេបាទនៅស្អាតឥឡូវយើងចូលមើលរួមលេខតួឯបាទហ្នឹងហើយលេខតួស៊ីនបងប្អូនបាទលេខតួស៊ីនបាទអត់មានធ្វើអីទេបាទនៅសំណុំមុនវាបាទវាជាដងបូមអីបាទដងបូមខែ9បាទថ្ងៃទី9ខែ9 2023បាទហ្នឹងហើយចូលរួមមើលទាំងអស់គ្នាបាទមើលសាច់ប៉ែលបាទសាច់ប៉ែលក្រោមអីបាទហ្នឹងហើយអត់មានតន់មានពុកមានច្រែះអីទេបាទប្រព័ន្ធកបាអីបាទអត់តន់មានបាក់អត់តន់មានផ្សារទេហ្នឹងហើយនៅសំណុំមុនវាតែម្ដងបាទអញ្ចឹងបើសិនណាជាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ហ្នឹងហើយកុំភ្លេចតាក់ទងបាទតាមរយៈលេខទូរស័ព្ទបាទតាមរយៈលេខទូរស័ព្ទហ្នឹងហើយទំនាក់ទំនងបាទចូលឆាតក៏បានបងប្អូនហ្នឹងហើយតាមប្រព័ន្ធ Facebook បាទហ្នឹងហើយតោះយើងចូលរួមមើលបាទដូចសាច់ប៉ែលអីបាទហ្នឹងហើយលុកសាច់ប៉ែលអីទឹកថ្នាំអីបាទស៊ីនទាំងអស់បាទអត់មានបាញ់ថ្នាំជុះអីទេអត់មានទេបាទអត់មានពុកអត់មានខាត់អត់មានប៊ីអីទេហ្នឹងហើយសាច់ប៉ែលអីបាទតើយើងចូលរួមមើលបាទដូចជាសាច់ប៉ុងបងប្អូនបាទចូលរួមមើលបាទសាច់ប៉ុងហ្នឹងហើយតើវាយ៉ាងណាបាទមើលទឹកថ្នាំបាទហ្នឹងហើយ
อดสนำได้บางบนว่าสนำสะอาดว่าในสนำสะอาดเมียนตอนประปอบเลยปองเมียนตอนรูเลยได้บ่ในตักทนำสินตามร้องมาตอนนี้จูนอีวันสินบ่นั่งไงตอนเมียนรูเลยปองไว้ได้บ่นั่งไงในสนมสินตอนนี้จูนปกมาบางนั่งไงบอสนาจะปกมาบางปอนมาหลังมาขอเจอไงทาเรรูไอ้บ่ตอนนี้จูนสั่งหรือว่าบ่ตักทนำไม่บ่ตักทนำสินบ่พนักกัดเลยนี่ตักน้ำสินอดเมียนตอนเลี้ยงเมย์เลี้ยงไอ้เต้อดเมียนเต้บ่น้ำสินได้ร้องมาบางคนยังไงน้ำสินตึกกัดบ่ตึกกัดโจเคลียงทำไมบ่มาจ้าตีมวยบางคนยังไงอะไรเพิ่งสวายโรมาจ้าตีปีบ่ยังไงโดยชีปปอนบ่ยังไงอย่างปปอนเขาเอาไว้บ้านดอลลาร์ในสะอาดนะพวกมวยมงคลมาจากก็ไทยนะป่ะก็ไทยนะในchỉกระโดดทงเลยป่ะhọ miền toàn đo rùa rơi đấy nó mang bồn nên là miền toàn đo rùa rơi đây mơ chợ đại những nó nè bạn mơ lâu mơ mà lộc và chơi cái trái mới đó là ngay cái mơ mà lộc chơi cái trái như bà họ miền bạ miền xa đấy mà con mơ tật nam đó là bà mơ lòng ấy bà ở miền toàn bà bạ rùa rơi thế bà là ngay nơi tật nam bà xa tầm lại thay thân ấy nè bờ bọc mai con pin chết đấy ai từ nãy từ nó mà bán bà là ngay là đôi popcorn mà nhưng mà từ lời popcorn mà cần hà lấy anh toàn cặp biệt ấy thế nào mà còn sờ lạnhจะตักทนามmấy bà đó làm sao điพอใหญ่ไปเรื่องตักทนามmấy bà cái hao thà cònรัดlồng đập nam pi pon rồi phải bấy không ngang vốn là ngày chắc mình miên ấy chán thế bằng mang pon video này bà là ngày miên tập pan năng thế bằng pon này để chỉ lấy túi bà là ngày này sân ông rong chạ với bà chơi cái trái những em miên toàn ta và miên toàn bạn sai thế bà nâu sân ông mà là ngàyเราผมมาบางคนอยู่ตัวปลาบ้างมันเข้าผมน้องได้บ้างมันสั้นดิยังไงอดเข้าผมน้องได้บ้างตักทนามมาดอลลาร์มันเมียนได้บ้างลุกดับเมียมันสั้นบ้างเฮียแมวลุตามสั้นสะอาดได้บางคนยังไงไอ้ตัวนี้จูนไอ้บ้านสนมเซนบ้างช่างวิทย์โอนี่เมียนแต่ปันนั่งบ้างผมเลยช่วยลากช่วยเสียของบางคน